ហើយចូលហើយកន្លែងនេះបដូរគ្នាទៅវិញទៅមកកដាប់បដៃរបស់ខ្លារៀមខ្លារៀម one ទឹកទី1 round 1គូពិសេសគូអន្តរជាតិគូទី3បាទគូនេះបងប្អូនគិតថាអត់បានមកទឹកទេរួចបើខ្ញុំគិតថាគូនេះយ៉ាងតិចគឺ2ទឹកណាចូលបាទខំខ្លារៀមអូយខំខ្លារៀមបាទក្រោយពីលោកគ្រូដាក់ពិន័យធ្ងន់ធ្ងរឃើញថាក្បាច់ល្អណាស់បាទទាត់មួយសិនរបស់ដាន់យ៉ាលអាដាន់យ៉ាលដាន់យ៉ាលបៃក្រោមមួយបាទម្ដាយដាន់យ៉ាលហ្វាសាតកីឡាកររបស់អ៊ីរ៉ង់ កពុះកពំមិនសំខាន់ខ្លារៀមថាអត់បញ្ហាទេដើរចូលក្តាប់ដៃទៅវិញទៅមកដូចគ្នាអាលោកគ្រូនប់បន្ថេតដែលជាអញ្ញាក្រាមជាការប្រកួតទាត់មកជើងអូយបាទមកជើងនេះគឺធ្ងន់ណាស់លើកជង្គង់ទប់ទាន់ញាក់ទៅញាក់មកហើយអារយ៉ាន់ថ្ងៃនេះគេមកឲ្យទឹកមិត្តរួមជាតិរបស់គេអារយ៉ាន់ហារ៉ាអែលចូលក្តាប់ដៃក្តាប់ដៃក្តាប់ដៃកន្លែងនេះចូលហើយចូលហើយចូលហើយកន្លែងនេះបដូរគ្នាទៅវិញទៅមកក្តាប់ដៃរបស់ខ្លារៀមខ្លារៀម3 1 2គួលជ្រោ ស one two three 3 four 4 five 5អូ អូយអូយបាទលោកគ្រូនប់អត់ថេបងបងជួយផងបាទក្រុមការងារជួយផងបាទនេះសន្លប់ឈោហើយបងប្អូនបាទក្លាមរៀមស៊ីផុយដោយមន្តកសិកម្មបាទទស្សនារូបភាព slow motion បាទ បាទសាការីរបស់យើងសុំ play រូបភាព slow motion បាទនេះបងប្អូនបាទទៅចាប់អារម្មណ៍បាទរូបភាពយឺតយឺតបាទកណ្ដប់ដៃរបស់ខ្លារៀមបាទខ្លារៀមណែចូលចូលបដូរគ្នាដំបងឡើយបដូរគ្នាតែកណ្ដប់ដៃខ្លារៀមកដាស់ធ្ងន់ហើយលឿនជាង បាទកីឡាករដាន់យ៉ាល់ហ្វាសាតកណ្ដប់ អរលោកលោកស្រីអ្នកនាងកញ្ញាសូមអបអរសាទរជ័យជំនះរបស់ខំក្លារៀមបាទ